អាយ៉ូ Hello សួស្តីទាំងអស់គ្នាយេថ្ងៃនេះមានវីដេអូដើរលេងទៅហើយណាគេមិនដឹងថាសល់លុយច្រើនងាប់នេះថ្ងៃនេះគឺមកកំពង់សោមហើយមករបៀបមកការងារផងហើយក៏ឆ្លៀតសម្រាប់នៅនឹងមកយប់ទៅហើយទីតាំងនេះគឺខ្ញុំមកច្រើនដងតែខ្ញុំដើរទៅលេងនៅខាងនោះខ្ញុំមិនដែលមកគេងលក្ខណៈជាមកយប់អីបែបបឹងកាឡូអីចឹងទេហើយគឺទេសភាពគឺស្អាតមែនតើបាទហើយរបៀបថា sunset តិចតិចចឹងមកគឺមើលទៅគឺអែមស្នេហ៍ហ្មងហើយឥឡូវមកមើលបន្ទប់គេវិញគឺគេដាក់កៅអីមុខនេះឲ្យពីរសម្រាប់អង្គុយលេងហើយមានបន្ទប់ណាដែលពីរបែរមុខចូលគ្នាគឺគេដាក់តុមានទូទួមានកាសែវដាំទឹកមានកាហ្វេសម្រាប់ទទួលហើយក្នុងទូទឹកកកទូចហ្នឹងគឺមានកូកាហើយមានស្រាដបទូចមួយខ្ញុំនិយាយថាគេដាក់ឬក៏ភ្ញៀវមុនសល់ទេហើយមានទូដៃសម្រាប់ដាក់អីវ៉ាវ៉ាន់អីចឹងទៅហើយក៏មានពូកសមើលទៅភ្លឹងបាទហើយចំណែកបន្ទប់ទឹកវិញខ្ញុំមានអារម្មណ៍ថាវាចង់ធំជាងបន្ទប់គេទៀតបាទ តែស្អាតភ្លឹងរបៀបដាក់អស័យដាក់អីមកអញ្ចឹងវាវាកាត់ធម្មជាតិខ្លះអីខ្លះអញ្ចឹងណានិយាយទៅអែមធំតលាយស្រួលងូតទឹកមានអីហើយមានកញ្ចក់សម្រាប់សេសេ make up អីអញ្ចឹងទៅនិយាយទៅវាអែមដែរសត្វចិញ្ចឹមអាមួយនោះមុខឃ្លានហើយហើយខ្ញុំថតនេះប្រហែលជាម៉ោង4កន្លះអាសៀល4កន្លះល្ងាចហ្នឹងហើយគឺ sunset តិចតិចចឹងមកមើលទៅស្អាតមែនទែនឥឡូវយើងមកមើលខាងក្រៅបន្តិចមានដូចជាអាងទឹកហើយគេរៀបចំកន្លែងថតរូបបានច្រើន កន្លែងនេះគឺខ្ញុំមើលឲ្យមានអារម្មណ៍ថាបើសិនជាមានសង្សារឲ្យមកអង្គុយ sweet sweet និយាយគ្នាលេងហើយ surprise អញ្ជើញសុំរៀបការកន្លែងហ្នឹងមកខ្ញុំជឿថាអាចបានតែមិនដឹងបានអីក៏គិតឃើញណាហើយកន្លែងនេះវិញគឺគេរៀបថ្មអឺចាក់បេតុងធ្វើជាផ្លូវដើរចូលទៅក្នុងទឹកទៅដូចជាឆ្ងាយដែរឆ្ងាយគួរសមហើយមានម៉ូតូទឹកសម្រាប់ជួលហើយក៏មានទូកដសម្រាប់ជិះទៅកោះដូចគ្នា ហើយខ្ញុំថតកន្លែងនេះគឺម៉ោង5ហើយខ្ញុំដើរមកបន្ទប់វិញអង្គុយកៅអីនឹងបែរទៅមើលសមុទ្រចឹងគឺមើលឃើញ sunset ស្អាតមែនទែនអូហយហើយបើពីថ្ងៃយើងក្តៅគួរសមតែល្ងាចចេះគឺធ្លាក់ខ្យល់មកតិចរំភើយរំភើយធ្វើឲ្យយើងនឹកដល់ស្រីស្នេហ៍អញ្ចឹងណាហើយនៅហ្នឹងក៏មានទីលានប៉ណ្ណឹងឡានផងដែរបើដូចណាគេចង់សាកទឹកដៃប៉ណ្ណឹងគ្នាព្យាទឹកដៃអញ្ចឹងណាអាចមកសាកនៅនេះបានកុំតែសាកតាមផ្លូវងាប់គេងាប់ឯង ទីលានប៉ណ្ណឹង Formula 1ហ្មងនេះហើយបើកន្លែងគេងគេនេះមានច្រើនគួរសមអាចឲ្យយើងលំមកថាដូចជាចង់មាន speaker ចង់ស្ដាប់ក្នុងបន្ទប់ស្ដាប់អីមកថាមកស្ដាប់អត់អីទេក៏មកតម្លង់គឺអត់ប៉ះពាល់គ្នាទេមកអែមបើកន្លែងចតឡានវិញក៏ធំទលាយមិនធម្មតាដែរអត់ខ្វះកន្លែងចតទេអាចមកសាកល្បងលេងបានកន្លែងនេះគឺរៀបចំស្អាត។